បិទគេហើយបងប្អូនអ្នកនេះបិទគេហើយបាទបងប្អូនអ្នកគ្នាថ្ងៃនេះដែរគឺជាការប្រកួតស៊ុបកូ C1 អ្នកទាំងនេះតម្លៃតែ25,500មួយឈុតរបស់គេគឺមានប្រភេទបែបនេះឯងបាទមានសាច់គោមានប្រហិតមានសាច់គ្រប់មុខហើយជាមួយនឹងអានេះគេហៅថាពពុះសដែកជាមួយពងទាហើយជាមួយនឹងមីម្ដុំអ្នកនេះបន្លែមួយចាននេះដាក់ស៊ុបមួយឆ្នាំងចូលនេះសាច់បាទអ្នកនេះសាច់នេះចូលពេញបឹបដាក់មីដាក់អានេះពពុះសដែកបងប្អូនអ្នកនេះអូយតំណងមែនតើបាទបងប្អូនអ្នកគ្នាកុំភ្លេចស៊ុបកូ C1 អ្នកទាំងអស់គ្នាបើកលក់24ម៉ោងលើ24ម៉ោងនេះដាក់ទៅឲ្យបើកម្លាំងតែម្ដងបាទទៅពេលឆ្អិនចាំយើងប្រកួតការប្រកួតស៊ុបកូ C1 អ្នកទាំងអស់គ្នារយៈពេល15នាទីអស់យកលុយពីម្ចាស់ហាងសុំដាក់អាហារនេះមួយអាកាច់មក បីសាច់សុកគោ អូអ្នកទាំងអស់នេះបីសាច់ស៊ុបកូក្លីបមែនអ្នកទាំងអស់នេះដាក់ស្នែងពីរមកគោបណ្ដោយទី1ស៊ីផៃនេះយ៉ាយ៉ាបាទបិទគេហើយបងប្អូនអ្នកនេះបិទគេហើយបាទយើងការប្រកួតអានេះគេហៅថាយើងញ៉ាំទាំងឆ្នាំងហ្មងណាមួយឆ្នាំងញ៉ាំម្នាក់ឯងប្រហែលអាចនឹងទៅយើងទៅតិចហើយបាទបើថាញ៉ាំជាគ្រួសារ2នាក់3នាក់ឯងហ្មងបាទទឹកស៊ុបបើអ្នកនរនេះខ្ចប់ទៅផ្ទះ6លីត្របើញ៉ាំនៅកន្លែងថែមដែនកំណត់ថែមណាបាទកុំភ្លេចបងប្អូននេះបើសិនជាចង់ចំណេញខ្ចប់ស៊ុបគោយកផ្ទះបាទបានទឹកស៊ុប6លីត្រហ្មងបងឆ្ងាញ់ហ៎ អញបង ងាញ់សួរលេខមួយគេហៅថាបញ្ញាអារម្មណ៍បញ្ញាអារម្មណ៍ទស្សនិកជនបាទចាក់លេខចាក់លេខចាក់លេខអាយយតំណងបងប្អូននេះអាយយបាទសាច់ក៏ច្រើនប្រហិតក៏ច្រើននិយាយមកទៅប៉ុណ្្នឹងធូរថ្លៃមហាសែនធូរថ្លៃបាទអាយ៉ាយ៉ាដាក់ទឹកសៀងហើយបាទដាក់ទឹកសៀងហើយអាយ៉ាស៊ុបឆ្នាំងដីប្រភេទបែបហ្នឹងអ្នកទាំងនេះស៊ុបគោឆ្នាំងដីហ្នឹងនិយាយពីក្តៅក្តៅដល់លើស100អង្សាទៀតនិយាយមកទៅអានេះក្តៅក្តៅជាប់ហ្មងបើសិនជាយើងនិយាយមិនស្រួលអានេះគេហៅថាដូចវាបើឯងញ៉ាំស្រួលប្រយ័ត្នវាក្តៅដល់ខាងក្នុងក្តៅចិត្តទៀតហ្នឹងបាទក្តៅក្រៅមិនសូវអីហ្មងតែពេលអាក្តៅចិត្តយ៉ាប់យ៉ាប់និយាយដែរអាយ៉ាប្រហិតមួយបាទប្រហិតសាច់គោវគ្គនេះស៊ុបគោឆ្នាំងដីគោឈ្មោះក៏គោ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 រហូតហ្មងបាទបីសាច់ស៊ីស៊ុបគោអ្នកទាំងនេះបាទតំណងមែនទេបាទឈ្មោះរបស់គាត់មានរបស់គាត់ហំហានបាទស្អាតបើកម្លាំងបាទបើបងមកវិញទិញសុំគោផ្ញើអូនផងណាបងណាយេសក់តមាត់បងប្អូនសក់តមាត់បងសក់តមាត់បងនេះអាយ៉ាយ៉ាយ៉ាអាយ៉ាអាយ៉ានេះបងប្អូននេះ15នាទីដាក់ឲ្យឡើងឈ្នះហ្មងនេះឃើញស៊ុបគោក្តៅដាក់ឲ្យឈ្នះហ្មងទៅមិនប្រាប់មកទេនៅ20វគ្គនេះសុំឲ្យអស់ប៉ុន្តែមិនអស់ទឹកក៏បានទៅអស់តកាបានដែរពីព្រោះវាច្រើនដែរបើដាក់ទឹកស៊ុប6លីត្រវិញហត់ទឹកស៊ុបអួតយកបណ្ដោយបាទ6លីត្រអ្នកនេះគិតមើល6លីត្រច្រើនណាស់មិនលេងសើចណាយើងអាចយកទៅធ្វើម្ហូបប្រចាំផ្ទះបានញ៉ាំមីស្រស់ពេលបន្លំឡើងបានពេលថ្ងៃពេលយប់ឡើងបានបាទយើងខ្លះសេទៅដាក់ចូលក្នុងទូទឹកកកទៅបាទបន្លំឡើងមីស្រស់មីឆុងហ្នឹងហ្មងអាយ៉ាអាយ៉ាអាយ៉ាអត់មានមាត់ម៉ាត់បងណាអត់មានមាត់ម៉ាត់ណាទៅស្រួលញ៉ាំទៅស្មូតហ្មងនេះមានអារម្មណ៍មិនដែរទៅពេលញ៉ាំស៊ុបមួយឆ្នាំងម្នាក់ឯងយើងគេញ៉ាំមួយគ្រួសារយើងញ៉ាំម្នាក់ឯងអាយ៉ាសើចបាទអាយយបងប្អូនអរគ្នាស្បៃខ្ញុំដាក់បន្លែមិញអត់អស់ហើយណានេះបន្លែនៅសល់ប៉ុណ្ណេះទៀតនេះអត់ធ្វើបាបនិយាយមែន15នាទីញ៉ាំស៊ុបមួយឆ្នាំងម្នាក់ឯងលេងបាទញ៉ាំប្រែតមើលបើសិនជាមានជំនាញស្ដាប់ជំនាញបដាបាទញ៉ាំបដាបងប្អូនទាំងគ្នាទស្សនាបដាទៅអ្នកដែលគាត់ខមមិនបដាបើសិនជាចង់ញ៉ាំស៊ុបគោដែរនៅ C1 អ្នកទាំងគ្នាមកម្ដុំ TK មកបាទឥឡូវនេះគឺខាងស៊ុបគោ C1 ណាបងប្អូនទាំងគ្នាគឺគាត់មាន promotion ចម្លែកមែនតើគឺគាត់ដាក់ប្រយ័ត្នចែក free តែម្ដងនេះតកបាទតកហើយជាមួយនឹងបយ៉ាទុកចែកឲ្យ free តែម្ដងបងប្អូននេះចូលកម្មវិធីវិញអូខេបើសិនជាបងប្អូនដែលគាត់ជិះកាត់ម្ដុំ TK កុំភ្លេចណាមកយកប្រយ័ត្នទាំងអស់នេះអ្នកទាំងអស់នេះភេទជ្ជៈគេហៅថាជែកហើយជាមួយមានតក្រូចមានអីហ្នឹងអ្នកទាំងអស់នេះអាចមកយកបានដោយសេរីធ្វើតែ4ថ្ងៃនៅ TK បាទប្រញាប់ឡើងរូរាន់ឡើងបងប្អូនទាំងនេះចែកអត់មានគិតលុយទេចែកបាទតំណងបងប្អូនទាំងនេះតំណងទៅតែមួយផ្លែតសោះងាកតែមួយផ្លែតសោះពេលនេះចង់ញ៉ាំអស់បាត់ហើយហ្នឹងបាទដាក់ម៉ោងខុសហ្មងនេះខ្ញុំកំណត់ម៉ោងខុសហ្មងណាស្ដាយនិយាយម៉ាត់នេះគេហៅមិនហៅឲ្យមកប្រកួតហៅមកឲ្យលុយហ្មងនេះអាយយអាយយបាទបីសាច់ស្ដាច់គោបាទអ្នកទាំងនេះឃើញប្រុសស្អាតទេរ៉េតឲ្យគាត់ប្រហែលលើម៉ាននេះសម្រាប់របស់គាត់គឺស្អាតទេស្អាតទេអេមេគាត់តមានសង្សារអីអូអត់មានសង្សារបងប្អូននេះអាចដាក់ពីបានតែប្រពន្ធគាត់ប្រពន្ធគាត់វាយបាទតែប្រពន្ធវាយបាក់ដោយអាយយចិត្តអស់ហើយបងប្អូននេះចិត្តអស់ហើយបាទវីដេអូរៀងយូរទីបងប្អូនអើយធំមើលទៅធ្វើម៉េចជាការប្រកួតនេះបើយើងអត់ដាក់រៀលគេថាយើងលេអត់ប៉ិតតែបើយើងដាក់រៀលទៅវារៀងយូរបន្តិចហ៎បាទ។ អ្នកនេះឈ្នះនេះដឹងតែឈ្នះ100%បាទដាក់ម៉ោងខុសបណ្ដោយហ្នឹងម៉ោងហ្នឹងហៅមកឲ្យលុយបណ្ដោយនិយាយបាត់ហៅមកឲ្យលុយបណ្ដោយនេះដូចមានមាត់អីមួយម៉ាត់យើងសួរមិនក៏អត់និយាយមួយយើងយើងនិយាយឌឺដងមិនក៏គេអត់ហ៊ាននិយាយម្យ៉ាងនេះដែរមួយថ្ងៃញ៉ាំបាយអស់ប៉ុន្មានចានមើលទៅ2ចានមួយថ្ងៃញ៉ាំអស់បាយតែ2ចាននេះតិចម៉េះងាប់អញហើយហើយគីឡូប៉ុន្មានខ្ញុំបិទចក្រានហ្គេបងប្អូននេះខ្ញុំបិទចក្រានហ្គេពីព្រោះបើសិនជាហ៊ានបាយចក្រានហ្គេទៀតហើយតែក្តៅជន់ក្តៅហើយទុកជន់ទុកក្តៅជន់ក្តៅទុកជន់ទុកអ្នកទាំងអស់នេះបាយប្រាប់មកនេះសពនេះឈ្នះអត់នេះបងប្អូននេះជួយខមមិនម្នាក់មួយមកឈ្នះអត់នេះខ្ញុំមិនបាច់ដាំមកទេប៉ុណ្្នឹងប្រយបងបាយទុកខ្ញុំមួយម៉ាត់មកបងអើយខ្ញុំឃ្លានណាបងម៉ាញ់យកលុយខ្ញុំឲ្យបងឲ្យស៊ីស៊ុបឡើងស្រួលទៀតបងឲ្យអីក៏លុយម្លេះបងឯងរៀនចេះក្បាច់យុទ្ធសាស្ត្រមកពីណាមកនេះមកយកលុយបាទស្រួលបាទស៊ុបទៅញ៉ាំមួយឆ្អែតមកញ៉ាំមួយឆ្អែតមកដល់ឆ្នេះហ្នឹងសុំទូសព្រាទូសព្រាឃើញសាច់មកសាច់ច្រើនមែនតើបងប្អូនណាមួយឈុតហ្នឹងគឺសាច់ច្រើនមែនតើមកពេញបឹបណែសាច់អូអ្នកនេះសាច់អូបាទអាយ៉ូយអានេះគេញ៉ាំមកគ្រួសារញ៉ាំម្នាក់ឯងញ៉ាំលេងបាទស៊ុបមួយឆ្នាំញ៉ាំលេងបាទតនេះបាទបងប្អូននេះដែលគាត់ចង់ញ៉ាំស៊ុបគោអ្នកនេះអាចខមមិនបាននៅខាងក្រោមចង់ញ៉ាំស៊ុបគោបាទស៊ីវត្តដល់យប់24ម៉ោងចង់ដាក់ចេះតិចក៏បានមានគ្រឿងក្រៃគ្រប់មុខក៏បានបាទហ្វឺក៏បានហ្វឺស៊ីវត្តក៏បានបាទតែចេះហ្មងអីយ៉ាអស់បណ្ដោយនេះស៊ុបគោឆ្នាំងដីអ្នកទាំងអស់នេះមួយឆ្នាំង 25500 នេះមានអីថ្លៃនេះស៊ុបគោឆ្នាំងដីស៊ីវត្ត 25500 នេះមួយឈុតប៉ុណ្ណេះច្រើនមែនទេហ្មងកប់សេរីនេះកំងឥឡូវបើសិនជាដឹកដល់ផ្ទះអ្នកនរនេះ free ទឹកស៊ុប6លីត្រអោលុយអើយលុយខ្ញុំខ្លាចអ្នកហើយ 40000 ទាំងល្ងាចអ្នកនរនេះអូយស្ដាយមែនទេអ្នកនរនេះបានជួបមនុស្សខ្លាំងម្នាក់បានស្ដាច់គោស៊ុបគោបាទបងមិនមានអារម្មណ៍អីទេមានអារម្មណ៍សប្បាយចិត្តសម្រាប់ស៊ុបគោហ្នឹងរេតឲ្យប្រហែលពី1ដល់10 8ដល់10ឆ្ងាញ់អត់ទេជាតិទេបើវាយទិញខ្ចប់ទៅផ្ទះបានស៊ុប6លីត្រនិយាយមែនហើយបន្លំឡើងយើងអាចដាក់ជាមួយនឹងម្ហូបក៏បានឬមីស្រស់ក៏បានអានេះគេហៅស៊ុបដាច់ជប់ខ្ញុំភ្លេចប្រាប់បងឯងបើបងឯងមានកម្មវិធីអីក៏ដោយបងឯងមកកន្លែងនេះមកគឺវាបើ24ម៉ោងហើយមានជាក់ទៀតបាទមានម្ហូបខ្លែមគ្រប់មុខជាមួយនឹងស៊ុបគោហ្វឺអ្នកនរគ្នាកុំភ្លេចមកស៊ុបគោស៊ីវ៉ាន់ទាំងអស់គ្នាបាយបាយ។